យើងធ្វើការជាមួយគ្នាឬក៏រស់នៅជាមួយគ្នាវាធម្មតាមនុស្សវាមានឧបនិស្ស័យការអន្សមមកហ្នឹងផ្សេងផ្សេងគ្នាអញ្ចឹងវាធ្វើឲ្យអ្នកខ្លះមានចរិតអញ្ចេះទៅអ្នកខ្លះចរិតអញ្ចោះទៅបើយើងស្វែងយល់អំពីដំណើរធម្មជាតិរបស់មនុស្សម្នាក់ម្នាក់នឹងវាផ្សេងគ្នាអញ្ចឹងយើងអត់សូវប្រកាន់ខ្លាំងទេហើយក៏មិនសូវមានរឿងច្រើនដែរយើងចេះអត់ឱនចេះយោគយល់មិនប្រកាន់ថាស្អីស្អីត្រូវតែតាមខ្ញុំបានត្រូវទេបានខ្ញុំព្រមទេអឺរៀនសម្លឹងមើលដោយបញ្ញាចក្ខុកំណត់ដឹងថាមនុស្សនឹងអញ្ចឹងយើងនៅតែព្យាយាមជួយតម្រែតម្រង់ណែនាំដោយថាព្រះសម្មាសម្ពុទ្ធព្រះអង្គជួយតម្រែតម្រង់ណែនាំអ្នកដែលមានឧបនិស្ស័យជាមួយព្រះអង្គអាចប្រោះបានអញ្ចឹងយើងមិនមែនព្រះប៉ុន្តែគាត់ថាយើងរៀនស្វែងយល់អំពីមនុស្សហ្នឹងអញ្ចឹងអ្នកខ្លះកម្រិតយល់ដឹងទាបអ្នកខ្លះកម្រិតយល់ដឹងខ្ពស់អ្នកខ្លះនិយាយទៅងាយស្ដាប់បានអ្នកខ្លះនិយាយទៅពិបាកទទួលយកអញ្ចឹងតើយើងមានកម្លាំងសតិបញ្ញានឹងឲ្យខ្ពស់មើលមកឃើញថាអូមនុស្សនេះអញ្ចេះណាមនុស្សនឹងអញ្ចេះណោះអញ្ចឹងជួយមិនមួម៉ៅក្តៅក៏ហើយដូចថាបខំធម្មជាតិណាងដូចគ្នាដើមដូងទៅដើមដូងទៅស្មៅទៅវាទៀបតាមស្មៅអញ្ចឹងទៅអញ្ចឹងនិស័យមនុស្សហ្នឹងក៏អញ្ចឹងដូចគ្នាដែរពេលព្រះអង្គត្រាស់ដឹងដំបូងព្រះអង្គអត់ចង់ចេញទៅផ្សាយធម៌ដែរទេពីព្រោះពិបាកនិយាយជាមួយមនុស្សណាស់ប៉ិនដោយព្រមមករតនីក៏ព្រះអង្គព្រមព្រះអង្គពិចារណាមនុស្សនឹងមានកម្រិតយល់ដឹងនឹងផ្សេងផ្សេងគ្នាព្រះអង្គប្រៀបធៀបថាអ្នកខ្លះដូចជាស្លឹកដូចជាផ្កាឈូកដែលចេញពីទឹករងចាំតែពលឺព្រះអាទិត្យនឹងរីកហើយមានន័យថាឧបនិស្ស័យចាស់ខ្លាអ្នកនឹងគ្រាន់តែបង្ហើមតិចយល់ធ្វើបានទៅដូចថាដូចបាឡាមុតឯងអញ្ចឹងអាហ្នឹងមួយប្រភេទតែមនុស្សនឹងព្រះអង្គពិចារណាមនុស្សមួយប្រភេទទៀតនៅពំពំអញ្ចឹងត្រូវការពេលវេលាពំពំនឹងទឹកណាត្រូវការពេលវេលាអ្នកខ្លះទៀតនៅនឹងកដាលទឹកបាំងឡើយទេអញ្ចឹងតរតែផ្សែផ្សំណែនាំប្រយាយប្រយល់ចំណាយពេលច្រើនហើយមកក្រមទៀតនោះព្រះអង្គហៅថាបត្យបត្យបរមៈបុគ្គលនឹងប្របាក់បដៅមែនតើនៅនឹងទឹកប្រឡោកចេញពីដីមកហើយទោះជាយ៉ាងម៉េចក៏ព្រះអង្គនៅតែតាមពយលដែរជួយដែរព្រះអង្គមានបញ្ញាញាណខ្ពស់ទៅថាព្រះអង្គជួយតាមកម្រិតយល់ដឹងរបស់មនុស្សនឹងហើយចឹងអត់ទៅមួម៉ៅក្តៅក្រហាយនឹងមនុស្សដែលដូចថាធ្វើវាមិនបានដូចចិត្តយើងគិតទេចឹងយើងអត់ក្ហកក្ហល់ក្ហាយខ្លាំងឯងក៏ទាញត្រឡប់មកវិញថាបើយើងអាចរៀនអត់ឱនយោគយល់ខន្តីមើលមនុស្សនឹងដោយ
បញ្ញានិយាយស្ដីប្រដែប្រដៅប៉ុណ្ណឹងក្នុងចិត្តនឹងចង់ជួយឲ្យអ្នកនឹងបានខ្ពង់ខ្ពស់ប្រសើរមកមិនមានគំនុំគុំខឹងចង់បំផ្លិចបំផ្លាញទេអញ្ចឹងយើងមិនកើតទុកខ្លាំងទេពីព្រោះយើងយល់អំពីឧបនិស្ស័យនៃមនុស្សនឹងវាផ្សេងផ្សេងគ្នាអញ្ចឹង